បន្តទៅទៀតនេះសូមអញ្ជើញបងប្អូនរួមជាតិនិងមិត្តកំសាន្តជាមួយអាយ៉ៃឆ្លងឆ្លើយក្រោមចំណងជើងថាបដិវត្តតស៊ូយូរអង្វែងតែមានជោគជ័យនិពន្ធដែលមិត្តឈិនឈៀងច្រៀងដែលមិត្តឈិនឈៀងនិងមិត្តនារីព្រំផល្លាដូចតទៅជាត្រជាធ្លាក់ជំនោទឹកជន់ពេញអូហោសាយស្ទឹងកលងៀកត្រជាធ្លាក់ជំនោទឹកជន់ពេញអូហោសាយស្ទឹងមិឆាឆ្វាត់ឆ្វែលហែបហែលវឹងអាប្រលិតពេញបង្ការស្គូស្គាយរំចង់ស្បង់កាច់ច្រាច់កញ្ឆែតត្រីត្រាច់អណ្ដែតរត់សាយភីរំចង់ស្បង់កាច់ច្រាច់កញ្ឆែតត្រីត្រាច់អណ្ដែតរត់សាយភីត្រីឆ្ដោធំស្ដុកសម្រុកទឹកខ្ចាយលោតតាមប្រឡាយរកប្រឡោះសំណាប់ទើបសាបខំលូតលិចខ្យល់បង់រវិចពោបៃតងស្រស់ហាក់ដូចជាខំបញ្ចេញសម្រស់លូតលាស់ឲ្យកាន់កាលវេលាកំឡាំងចលនាមហាជនរូតរះងរួកងរន់ទុបគង់គីអេកំឡាំងចលនាមហាជនរូតរះងរួងរន់ទុកគង់គាខ្លាចក្រែងលិចស្រូវត្រូវការពីមនីមនីបញ្ចេញពលកម្មធ្វើការដោយរីករាយសប្បាយទឹកមុខស្រស់ស្រាយសស្រាក់សស្រាំមើលឃើញណាគាត់ផុតចុងឆ្នាំរងចាំទទួលផលប៉ង់នៃវត្តអោមិត្តនារីរូបស្រស់ឆើតរៀងស្ទមទ្រូងស្ទើតមិនស្កប់មិនថត់អោមិត្តនារីរូបស្រងឆើតរៀងស្ទមទ្រូងស្ទើតមិនស្កប់មិនថត់រៀងនេះធ្វើការមិនចេះហត់ទឹកមុខម៉ត់ចត់ញញឹមព្រាយអញ្ជើញទៅណាងាកមុននេះសិនមាសឆ្អិនបងសូមចង់និយាយគន់មើលភ័ង្ត្រាថ្លារីករាយព្រេងពីនាយទីដឹងរីពេលនេះរូបបាក់សែនកំសត់ក្រៀមមុខក្រៀមមាត់រងចាំស្រីពេលនេះរូបបាក់សែនកំសត់ក្រៀមមុខក្រៀមមាត់រងចាំស្រីទំនប់ខាងនាយធ្លាក់ច្រោះដីសំអញ្ជើញស្រីជួយតុបផងមិនលឺបងស្ដីស្រីមុខថ្លោះឬមិនស្រណោះដល់ពាកបកមិ
ចឮបងស្ដីស្រីមុខផ្លោះឬមិត្តស្រណោះដល់ពាកបងខ្ញុំខំសាកសួរម្ដងពីរដកហេតុម៉េចមុនលោកអកមិនចោអចាប្រហែលមិនចង់រូបការងារបានជាតែមិនព្រមឆ្លើយដោះសាឬខ្ញុំប្រព្រឹត្តឆ្កងត្រង់ណាតែបញ្ជាក់ហេតុការឲ្យបានដឹងអញីអៀនសួរនារីកណ្ដាលវាលើបាំងអាប់គេដូចអញីផងអោប្រងមុខស្រួចញីដូចអញីអៀនសួរនារីកណ្ដាលវាលបាំងបងកុំធ្វើទឹកមុខអញអញ្ចឹងចងកំហឹងនឹងណាស់ណាក្លៀនលឹងកើញត្រីជៀននឹងអន្ទងឆាបាទឃើញត្រីជៀនតុងឆាក្លៀនលឹងញមកនឹងបែបមើអត់ក្លៀនលឹងកើញត្រីជៀននឹងអន្ទងឆាបងខ្លាញ់ជួលក្លិនមកពីណាស្រវាក្លៀនបាយអីថ្មហ្នឹងតោះសູ້កុំធ្វើមុខជូឲ្យគេដឹងមានបាយធ្វើមុខជូអញ្ចឹងមនុស្សនិងមិនចាញ់ខំតស៊ូកុំធ្វើមុខជូឲ្យគេដឹងបានជុំនារីត្រូវខំប្រឹងនៃប៉ុណ្ណឹងរកឲ្យបានមិនមែនដោយពាក្យស្រីថាទេសម័យរណសេយើងគ្រប់ប្រាតអូយចង់វិញមកមិនមែនដោយពាក្យអូនថាទេសម័យរណសេយើងគ្រប់ប្រាតនារីបរោះគ្រប់មូលដ្ឋានគឺបានឆ្លងកាត់ទាំងអង្គគ្នាតស៊ូវាឈ្នះចោចាំងត្រពាត់ព្រមទាំងបានក្បត់ចិត្តពាលាបដូផ្ដាច់ខ្ញុំណត់ខំពុកងៃពីអូតែបានតស៊ូរងទុកវេទនា៣សង្គមវាធ្វើឲ្យយើងធ្ងន់សែនធ្ងន់ប្រជាជនលំបាកទុកក្ដៅងុំវាធ្វើឲ្យយើងធ្ងន់សែនធ្ងន់ប្រជាជនលំបាកទុកងៃក្តៅងុំវិស័យដូចគេយកថ្មភ្នំមែនមកដំទម្លាក់ដាក់លើស្មាដូចឆ្នាំងស្រីស្រស់ឆោមនិមលនឹងបានជ្រាបយល់ដែរឬយ៉ាងណាដូច្នេះស្រីស្រស់ឆោមនិមលនាងបានជ្រាបយល់ដែរឬយ៉ាងណាឬអូនពិផលក្នុងចិន្តាជ្រើសរើសបញ្ហាឲ្យបងឆ្លើយបងបើកលើត្រូវចាំស្ដាប់ខ្ញុំនឹងសាសាប់សួរអីលើហើយបាទចាំស្ដាប់ហើយ
បបងបើកផ្លូវត្រូវចាំស្ដាប់ខ្ញុំនឹងសាសាប់សួរឥឡូវហើយកុំអ្វីខ្លាំងកុំកន្តើយបងឲ្យប្រែប្រាប់មកអូនអើយស្រីប្រកបនឹងកុំយ៉ាងឲ្យច្រងកាត់អេអងអើយលំបាកពេកក្តាត់នួងវិញហាស្រីអើយឆ្លងកាត់លំបាកពេកណាត់ណៃរួមវិស័យសូមប្រុងរៀបរាប់កាត់ឲ្យក្លីប្រយោជន៍ដើម្បីងាយស្រាប់បានអេបើចឹងរឿងនឹកមិនអីអីទេបងនឹងរិះរេប្រាប់កល្យាណេយ៉ាងរឹកនឹកមិនអីទេបងនឹករិះរេប្រាប់កល្យាណលើកពាក្យមកឆ្លើយឲ្យស្ដាប់បានកល្យាណប្រុងបងបញ្ចេញសັບទី1អណានិគមបរាំងមកបងទីតាំងឲ្យយើងអន់អាប៉េទី1អណានិគមបរាំងមកបោះទីតាំងឲ្យយើងអន់អាប់និងហ្វាស៊ីសជប៉ុនពួកឥតច្បាប់សក្តិភូមិក្តោបក្រាប់ជន់ខែមរ៉ាទី2មេក្លោបអាមេរិកជួវាយកំតិចឥតមេតាអេទី2មេក្លោបអាមេរិកជួវាយកំតិចអិតមេតាចាត់ខ្ញុំគញ្ជាំងប្រតិកិរិយាប៉ងវាយប្រហាជនកម្ពុជាទី3ពេលកាំងអន្តេថៃប្រើខ្ញុំដាច់ផ្លៃប៉កពាធាអំពើខូខូខ្លៅមេអមីប្រួតគ្នាចងពីជាមួយខ្មែរខ្មែរយើងតស៊ូបង្ហូរឈាមស្រស់មិនចុកញោមសក់មកយោហើយខ្មែរយើងតស៊ូបង្ហូរឈាមស្រស់មិនចុកញោមឆោះសក់មកយោហើយកំឡុងបដិវត្តវាយពួកឆ្កែឥតមានព្រួលប្រែលោកមានជ័យលេនីនគាត់មានប្រសាសន៍ថាចែងតាមឯកសារសំប្រប្រៃលេនីនគាត់មានប្រសាសន៍ថាចែងតាមឯកសារសំប្រប្រៃតស៊ូយូរវែងតែងលំបាកតែដល់ដំណាក់គុកមានជ័យនិងជាឯកសារមានអត្តន័យយើងបដិវត្តថ្មីយកជាគំរូអេការទុកលំបាកត្រូវអត់ត្រំជំហររឹងមាំខំតស៊ូអើយការទុកលំបាកត្រូវអត់ត្រំជំហររឹកមាំខំតស៊ូតាម៉ាក់លេនីនដែលជាគំរូប្រឹងប្រែងដាច់ប្ដូរទាំងអស់គ្នា
ឆ្លើយត្រឹមមីត្រូវនឹងតែចង់ដឹងច្បាំងតាមខ្លងឃ្លៀងតែចង់ដឹងច្បាំងតាមក្លងក្លៀឲ្យបងរាប់រៀបធៀបមីបរនីតាមគ្នាលេនីនគាត់បានអើស្ដីគប់កំនឹងស្បែកធ្វើប៉ាំងទេវត្តឲ្យបានប្រកណ្ឌចាំងសាច់ក្ដីតែវត្តឲ្យបានប្រកាសជាងៃសាច់ដីចូលបងវែកញែកបងហាញនៃដើម្បីយល់ដឹងច្បាស់ថែមទៀតអូនអើយកាដែលយើងតស៊ូលំបាកយ៉ាងយូរសែនចង្អៀតឯងអូនអើយកាដែលយើងតស៊ូលំបាកយ៉ាងយូរឧស្សាហ៍ចង្អៀតបារើបបហេតសង្គ្រោះជាតិដែលខ្មាំងជ្រែកជ្រៀតមកច្រើនសាជាមហោជាស្ទឹងឆ្អឹងកោជាភ្នំអេយទំរំរលំចាំងត្រពាត់ត្រាឈាមហូរជាស្ទឹងឆ្អឹងកោជាភ្នំទំរំរលំចាំងត្រពាត់ត្រារាប់រយសិបឆ្នាំទុកខ្លោចផ្សារតាំងពីដូនតាបុរាណកាលពួកចាំងត្រពាត់គៀបសង្កត់ខ្លាំងវាតែងប្រឆាំងឥតស្រាក់ស្រាលវាវាយបាញ់បុករុកអុចអាលបណ្ដាលឲ្យយើងខ្សោយស្មារតីបសិនបើគ្មានការតស៊ូយកជីវិតបដូរទាំងប្រងស្រីអើយប្រសិនបើគ្មានការតស៊ូយកជីវិតបដូរទាំងប្រងស្រីម្លេះសំខ្មែរបាត់សិទ្ធសេរីគេកោះទឹកដីក៏មិនគង់តែដោយអំណាចវីរភាពបដិវត្តយុទ្ធជ្រាបជាយូលងសំពងចក្រពត្តិទាំងក្រៅក្នុងឲ្យវាជាប់ផងក្នុងភួងល្បាប់នេះហើយគំរូតាឧត្តមអេយបដិវត្តស្អាតស្អំយ៉ាងចំណាពេនេះហើយគំរូដ៏ឧត្តមបដិវត្តស្អាតស្អំយ៉ាងចំណាប់ធ្វើឲ្យសង្គមយើងលែងក្រឡាប់នេះខ្ញុំឆ្លើយប្រាប់ល្មមស្ដាប់បាននឹងហើយតស៊ូយូរអង្វែងឆ្លើយប្រាប់អូនឯងឥតរំខានលំបាកវេទនាគ្រប់ប្រាណប៉ុន្តែគង់បានជ័យជំនះធំនេះគឺកម្លាំងទឹកដំបដិវត្តវាយច្រានចក្រពត្តឲ្យដួលរលំនេះគឺកម្លាំងទឹក
ដំបដិវត្តវេច្រានចក្រពត្តនៅទូលរលំអាចឈានទៅកាន់សង្គមនិយមជាកម្លាំងធំសុខសួស្តីមិនអូនរីដាប់បានឬនៅអេយបងបង្ហាញផ្លូវជើជំរាបស្រីមិនអូននៃស្ដាប់បានឬនៅបងបង្ហាញផ្លូវជំរាបស្រីអូនជួយជំរុញកែសេចក្តីដើមបីឲ្យញាតបានយល់ផងដាក់បានណាបងគង់ឆ្លៃសំពីរងអិនសៅមកអប្រុងមុខរីវិជាយគង់ឆ្លៃសំពីរងអិតនៅសៅមកអូនចង់លូកដៃទៀបអែលក្នងតែខ្លាចប្រុងបងប្រកាន់ថ្នាក់អើយបើបានអូនស្ទាបជ្រាបសាច់សរសៃប្រុងគូសំដីគ្មានអន់អង់ស្ទាបមកអូនស្ទាបមកបើបានអូនស្ទាបជ្រាបសាច់សរសៃប្រុងគូសំដីគ្មានអន់អាព្រោះមរៀមដៃស្រីស្រួយត្រជាក់ជួបគ្នាពីអ្នកស្ម័គ្របងទៅប្រងឆ្នាំមកជួបកណ្ដាលផ្លូវបាក់គេឲ្យដៃថ្លៃលោកថ្លាំប្រងឆ្នាំមកជួបកណ្ដាលផ្លូវកុំចង់បំបាត់ភ្នែកគេម៉ែឪត្រីពៅលលេងទេពុំងាយអោត្រីស្មាគៀងរៀកមន់ចែអេយវងភ័ក្រស្រីស្នែដូចចន្ទ្រីអោស្រីស្មាគៀងរៀកមន់ចែវងភ័ក្រស្រីស្នែដូចចន្ទ្រីសំលេងប្អូនស្រួយសំរឹកពីពំងាអូនកំខឹកនឹងបងក្រន្តែចំអកចំអនលេងលយចិត្តស្រីក្មេងពេលនេះម្ដងធ្វើមកដេចសំដីជ្រុលរបស់បងនោះល្អអងកុំអាលល្អអងក៏កយអូនឆាប់ខឹងពេកនោមតែខុសពេលនោះប្រុងបងសូមអង្វរអូនឆាប់ខឹងពេកនោមតែខុសពេលនឹងប្រងបោកសូមអង្វរចាប់ផ្ដើមកិច្ចការយើងបន្តរកផ្លូវល្អបន្តទៅទៀតឯងបានផ្លែងថាអូននេះចាប់ខឹងពេលនឹងត្រូវតែបងឆ្លងឲ្យឆ្លៀតណាមែនហើយអើមិនមែនហើយចាំខឹងពេលនឹងត្រូវតែបងអីខ្លាំងឆ្លៀតប្រងអូនសង្ស័យសួរឲ្យជ្រៀតការខឹងនោះទៀតខំយ៉ាងណាបងឲ្យកំហងនៃការខឹងប្រាប់អូនឲ្យដឹងសងសងកាបងឲ្យកំហងនៃការខឹងអេអើប្រាប់អូន
ូនឲ្យដឹងសង់សង្ការខ្លួនអូនជាស្រីក្លីបញ្ញាសូមពឹងសង្ហាលើកបញ្ជាក់ពាក្យចាំងបុរាណលោកបានស្ដីជាពាក្យមេត្នីល្អប្រធាក់អើយពាក្យចាំងបុរាណលោកបានស្ដីជាពាងមេត្នីល្អពធ្យៈខឹងខូចខឹងខាតខឹងខុសជានាងអ្នកកំខឹងណានៀកណាចឹងដែរអែតូនកំហុកនៃការខឹងប្រាប់អូនឲ្យដឹងតាមប្រាជ្ញាអែតូនកំហុកនៃការខឹងប្រាប់ប្អូនឲ្យដឹកតាមបញ្ញាខឹងច្រើននាំខុសគ្មានក្លឹមសាបាក់បែកសាមគ្គីវង្វេងគ្នាឯងបែកបាក់គ្រួសារញាតិសន្តានបែកឆ្នាំងបែកចាតបាត់អំបែងផ្ទះក៏រត់ចោលបោលហួសកន្លែងនេះឯងជាទុកនៃការខឹងអញ្ចឹងមកហ៎ដូច្នេះត្រូវពលរដ្ឋខេមរាអេគ្រប់គ្រប់អាត្មាត្រូវការដឹងដូច្នេះត្រូវពលរដ្ឋខេមរាគ្រប់គ្រប់អាត្មាត្រូវការដឹងរួបរួមសាមគ្គីដោយខំប្រឹងកាន់ចិត្តឲ្យនឹងរឹងជំហរអេមានអំណត់អត់ខន្តីការនិយាយស្ដីឲ្យបាទល្អត្រូវមានអំណត់អត់ខន្តីការនិយាយស្ដីឲ្យបាទល្អរឿងរ៉ាវតិចតួចកុំមិនតដាក់ជាគំនរបង្កើតជាធំត្រូវចេងអត់អោតពញុលគ្នាទៅកម្ពុជាបានសង្ឃុំដូច្នេះបងប្អូនទាំងទូចធំគិតគូអបរំបន្ទុំចិត្តអើលោកបងខ្ញុំជាងអាហៅខ្ញុំទៅអីអ្នកជំទប់ផល្លាយេបងឯងឲ្យចូលចិត្តឲ្យហៅខ្ញុំអញ្ចឹងណាបងឯងរៀបរាប់អំពីណែការកំហឹងមិញបងខ្ញុំស្ដាប់បានណាបងអូនឯងពេញចិត្តអីហ្នឹងហ៎ពេញចិត្តណាស់បងខ្ញុំមិនដែលឮទេណាតែឮម្ដងហ្នឹងទេណាអើបើចឹងយងតាមឃ្លងឃ្លាយើងខ្លីណាចាបងក៏សុំលាលាតពីអូនសិនហើយណាអូនណាអូបងឯងលាពីខ្ញុំហ៎បងហ៎បាទអូអញ្ជើញចុះណាបងណាបាទរនោចទឹកឃ្លៀងប្រង់ព្រំនៅគ្រប់ម៉ាយនិគមជន់បាត់នានីតាមដងទន្លេស្រុកស្រែចំកាកសិករខេមរាប្រញាប់ញាប់ដៃចាចេញប្រលប់ចោ
លទឹកចិត្តពុកកញ្ជ្រោលទាំងប្រុកណាអាស្រីទៀមទាបង្កានផលឲ្យបានជោគឺជ័យដើម្បីឲ្យបំពេញនៅសេដ្ឋកិច្ចជាតិបងប្អូនអើយស្រីប្រុងប្រឹងខ្មៃខ្មៀតរាល់ថ្ងៃប្រឹងដាំផ្សំបណ្ដោះគឺទៀតមិនប្រើឲ្យរវិតពីកិច្ចការទៀតសោតដើមចាស់ជានៅគ្រប់ទាំងទីគ្មានប្រអចាំយល់ឃើញបានផលផុតចុងឆ្នាំបងប្អូនស៊ូទ្រាំគ្មានរញរាដោយឡែកគ្រប់ក្រសួងមន្ទីរប្រឹងប្រែងសំភីគ្រប់គ្រប់មកហាគ្នាពិសេសកងទ័ពរបស់ប្រលឺជាក៏ប្រងាយស្ទុះស្ទីរៀបរលថ្ងៃជន់ថ្នាក់ចាត់ចែងឲ្យទុកដាក់ដោយគ្មានណាហាក្មៃខ្លះដងខ្លះស្ទូងខ្លះភ្ជួររាស់គឺដីដើម្បីឲ្យសម្រេចទៅតាមមៀងគេអោគូណៃចម្រៀងឈៀងបោកសូមក្លៀតព្រមទាំងសន្តានញាតបងប្អូនមីងមីសូមប្រកបដោយសុខគ្រប់កាលវេលាពួកសត្វណៃត្រូវមីបាក់បបខ្លបខ្លាចណែយើងខ្ញុំក្រុមសិល្បៈប្រងព្រៀបមកឲ្យលក្ខណៈយ៉ាងអង្អាចឈមមុខកំចាត់ពួកខ្មោចបីសាច់ពលពតណាយកំណាចកាចខោខៅឲ្យវាវិនាសពីទឹកដីខ្មែរវាយក្បាលឲ្យបងវ៉ែឲ្យចុងរណ្ដៅសូមបីមួយជំរាបសក់ក៏មិនឲ្យនៅពីថ្ងៃឲ្យនឹងទៅខ្មែរសុខសានអើយបងប្អូនរួមជាតិនឹងមិត្តទៅបានកំសាន្តជាមួយអាយ៉ៃឆ្លងឆ្លើយក្រោមចំណងជើងថាបដិវត្តតស៊ូយូរអង្វែងតែមានជោគជ័យ។